អរគុណសម្រាប់ការជួយមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមាន់ស្ពៃខ្មៅឬក៏អាចហៅម្យ៉ាងទៀតបានថាមាន់ត្រជាក់ដែលមានរសជាតិឈ្ងុយឆ្ងាញ់មកបង្ហាញបងប្អូនជាមួយនឹងវិធីចម្អិនងាយៗហើយលឿនរហ័សទៀត Today I have a dish called chicken mustard grilled or also called cool chicken. We have a little test to show you with the easy and quickly to cook it. ចាហើយជាមុខម្ហូបពិសេសដែលតែងតែមានវត្តមានជានិច្ចនៅក្នុងកម្មវិធីជប់លៀងផ្សេងៗណាចាហើយបងប្អូនក៏អាចចម្អិនញ៉ាំជួបជុំគ្រួសារបានយ៉ាងងាយស្រួលទៀតផងសូមអញ្ជើញទស្សនាវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នឹងខ្ញុំផងណា Please have to like to share and subscribe my channel សម្រាប់គ្រឿងផ្សំរបស់នាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំមានមាន់ចំនួន1បងប្អូនហើយទម្ងន់1គីឡូ2ខាំចា Yes Today I have a one chicken សម្រាប់បន្លែគឺនាងខ្ញុំមានស្ពៃខ្មៅចំនួន1គីឡូក្រាមបងប្អូន And for vegetable I have a 1 kilogram of mustard green ចាគ្រឿងផ្សំរបស់នាងខ្ញុំគឺមានដូចជាស្ករសមានអំបិលចាជាមួយនឹងទឹកស៊ីអ៊ីវចាគ្រឿងផ្សំដែលមិនអាចខ្វះបានណាបងប្អូនគឺប្រេងល្ងជាមួយនឹងប្រេងខ្យងចាក៏មានជាមួយនឹងអំបិលខ្នុរទឹកត្រីចាជាមួយនឹងស្ករក្រហមឬក៏យើងអាចហៅថាស្ករត្នោតចាជាមួយនឹងខ្ទឹមសបន្ថែមជាមួយនឹងស្លឹកខ្ទឹមហើយគ្រឿងផ្សំបន្ថែមមួយទៀតដែលពិសេសនោះបងប្អូនគឺទឹកកកនេះឯងចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់រួចហើយចាអញ្ជើញទស្សនាវិធីចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណា Yes my ingredient are ready come and see how to cook with me please ចាជាដំបូងខ្ញុំចាប់ផ្ដើមដាក់ដាំទឹកដើម្បីស្ងោរមាន់សិនណាបងប្អូនចាឥឡូវនេះទឹករបស់យើងពុះហើយនាងខ្ញុំបន្ថែមជាមួយនឹងស្លឹកខ្ទឹមបងប្អូនចា Now the water is boiling I add the spring onion ចាបន្ថែមជាមួយនឹងអំបិលចុងសាច់ពាបាយ and add a little bit of salt add the half a teaspoon of sugar ចាបន្ថែមជាមួយនឹងអំបិលខ្នុរចុងសាច់ពាបាយដូចគ្នាចាand add a little bit of knorr powder ចាដើម្បីឲ្យទឹកស្ងោរមាន់របស់យើងនឹងគឺមានរសជាតិឆ្ងាញ់ហើយមានក្លិនឈ្ងុយពីស្លឹកខ្ទឹមណាបងប្អូនសម្រាប់មាន់វិញបងប្អូនគឺយើងមិនទាន់ធ្វើការបង់ភ្លាមទេគឺយើងត្រូវជ្រលក់មាន់នឹង2ទៅ3ដងដើម្បីឲ្យស្បែកមាន់របស់យើងនឹងគឺតឹងល្អចា Yes for the chicken we don't put it right away we dip the chicken in it 2 or 3 times to make our chicken skin touchចារួចហើយយើងស្ងោរមាន់ហ្នឹងគឺពី15ទៅ20នាទីដើម្បីឲ្យឆ្អិនល្អសិនណាបងប្អូន Yes we boil the chicken for 50 to 20 minutes until the cook it ចាសម្រាប់រយៈពេលស្ងោរនេះដែរគឺអាស្រ័យទៅលើទំហំរបស់មាន់ណាបងប្អូន Yes and for time depend on the size of the chicken ចាកំឡុងពេលដែលយើងស្ងោរមាន់នេះគឺនាងខ្ញុំចាប់ផ្ដើមមករៀបចំបន្លែសិនណាបងប្អូនសម្រាប់បន្លែស្ពៃខ្មៅនេះបងប្អូនគឺយើងយកតែធាងសម្រាប់មកចម្អិនទេចាសម្រាប់ស្លឹកគឺយើងមិនបានប្រើទេចាសម្រាប់ស្ពៃខ្មៅរបស់នាងខ្ញុំថ្ងៃនេះគឺខ្ចីល្អៗណាបងប្អូនចាសម្រាប់ស្ពៃខ្មៅដែលខ្ចីបងប្អូនគឺមានដើមតូចៗបែបនេះចាមិនសូវមានរសជាតិហាងខ្លាំងដូចស្ពៃខ្មៅដែលមានដើមធំៗទេ
ជាពិសេសគឺទុនឆ្ងាញ់ជាងស្ពៃដែលមានដើមធំៗបងប្អូនចាហើយប្រសិនបើបងប្អូនណាមានស្ពៃដែលមានដើមធំចាត្រូវដំធាងនឹងឲ្យបែកតិចៗដើម្បីឲ្យចូលជាតិបានល្អជាមួយនឹងគ្រឿងផ្សំរបស់យើងណាស្ពៃខ្មៅគឺមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់សុខភាពរបស់យើងណាចាគឺជួយលើកកម្ពស់ជាមួយនឹងសុខភាពឆ្អឹងរបស់យើងណាមាននៅប្រព័ន្ធភាពស៊ាំដ៏ល្អជួយធ្វើឲ្យប្រសើរឡើងនៅសុខភាពបេះដូងល្អសម្រាប់សុខភាពភ្នែកចាជួយប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺមហារីកបងប្អូនហើយជាពិសេសនោះគឺអាចជួយព្យាបាលជំងឺថ្លើមបានទៀតផងណាចាឥឡូវនេះមាន់ស្ងោររបស់នាងខ្ញុំគឺឆ្អិនហើយសម្រាប់ក្លិនវាឡើងឈ្ងុយតែម្ដងណា Now the chicken is cooked and smell delicious ចាគឺយើងស្រង់មាន់របស់យើងនេះទុកឲ្យត្រជាក់បន្តិចសិនណាបងប្អូន We take out the chicken and let it cool បន្ទាប់ពីមាន់របស់យើងរៀងត្រជាក់បន្តិចហើយគឺយើងយកមាន់មកបេះយកទៅសាច់ចាបងប្អូនដឹងទេថាតើសាច់មាន់ណាមានអត្ថប្រយោជន៍អ្វីខ្លះ What are the benefits of chicken ចាគឺមាននៅកម្រិតប្រូតេអ៊ីនខ្ពស់ Yes high protein level អត្ថប្រយោជន៍មួយទៀតរបស់សាច់មាន់ណាគឺវាដើរតួនាទីយ៉ាងសំខាន់ក្នុងការគ្រប់គ្រងទម្ងន់ណាបងប្អូនរាល់របបអាហារដែលមានជាតិប្រូតេអ៊ីនខ្ពស់ដូចជាស្លាបមាន់មាននៅប្រយោជន៍ខ្លាំងណាស់ក្នុងការសម្រកទម្ងន់និងការគ្រប់គ្រងទម្ងន់ណា Another health benefit of chicken is that it plays an important role in the weight management and the high protein diet such as chicken wing is very helpful for weight loss and weight management ការសិក្សាមួយបានបង្ហាញថាអ្នកដែលទទួលទានអាហារដែលមានជាតិប្រូតេអ៊ីនខ្ពស់អាចគ្រប់គ្រងទម្ងន់របស់ពួកគេយ៉ាងងាយស្រួលដោយគ្មានបញ្ហាបងប្អូន The study shows that people who eat the high protein diet can easily control their weight without a problem ចាពិសេសនោះគឺសម្បូរទៅដោយវីតាមីននិងសារធាតុរ៉ែ rich in vitamin and mineralចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនចារួចហើយគឺដាក់ខ្ទឹមសចិញ្ច្រាំហ្នឹងគឺចូលឆាឲ្យឡើងឈ្ងុយឲ្យឡើងពណ៌រាងក្រហមណាចាឥឡូវនេះខ្ទឹមរបស់យើងគឺឡើងឈ្ងុយក្រហមហើយបងប្អូនប៉ុន្តែកុំលីងឲ្យខ្លោចណាចានៅពេលដែលខ្ទឹមលីងរបស់យើងឡើងឈ្ងុយហើយគឺយើងបិទភ្លើងក្រឹបរួចហើយគឺយើងដួសខ្ទឹមនេះឯងដាក់ចានសម្រាប់ត្រៀមធ្វើទឹកគ្រឿងផ្សំចាដោយសារតែបរិមាណទឹកគ្រឿងផ្សំដែលនាងខ្ញុំបានលាយរៀងច្រើនបងប្អូនអាចធ្វើបានដល់មាន់2ឯណោះចាដូច្នេះហើយប្រសិនបើបងប្អូនធ្វើមាន់តែមួយត្រូវបន្ថយបរិមាណគ្រឿងផ្សំឲ្យតិចជាងនេះណាចាបរិមាណដែលនាងខ្ញុំបានជម្រាបនេះគឺសម្រាប់គ្រឿងផ្សំមាន់តែមួយបងប្អូនអញ្ចឹងអំបិលខ្នុរគឺយើងបន្ថយមកនៅពាក់កណ្ដាលត្រពាបបាយទឹកត្រីគឺពាក់កណ្ដាលត្រពាបបាយដូចគ្នាចាសម្រាប់ប្រេងខ្យងវិញបងប្អូនគឺពាក់កណ្ដាលត្រពាបបាយចាសម្រាប់ទឹកស៊ីអ៊ីវវិញក៏ពាក់កណ្ដាលត្រពាបបាយដូចគ្នាណាចាសម្រាប់ប្រេងល្ងក៏ពាក់កណ្ដាលត្រពាបបាយដែរចាសម្រាប់ស្ករក្រហមឬក៏ស្ករត្នោតនេះវិញបងប្អូនគឺនាងខ្ញុំប្រើមួយត្រពាបបាយចាយើងកូរគ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាបងប្អូនចាហើយបងប្អូនក៏អាចភ្លក់បន្ថែមឬបន្ថយគ្រឿងផ្សំទៅតាមចំណង់ចំណូលចិត្តណាចាWe stir the ingredients until they are well combined. You can also add or subtract ingredients according in your preference.
បន្ទាប់មកគឺខ្ញុំដាក់ដាំទឹកជាមួយនឹងខ្ទះដែលយើងបានដួសខ្ទឹមលីងចេញអំបញ្ញមិញនេះបងប្អូនសម្រាប់ខ្ទះនេះគឺយើងមិនបាច់លាងទឹកទេចាដើម្បីឲ្យនៅមានជាតិប្រេងឆាជាមួយនឹងក្លិនឈ្ងុយពីខ្ទឹមលីងជាប់នៅខ្ទះចាជាពិសេសគឺធ្វើឲ្យបន្លែរបស់យើងនឹងទន់ល្អទៀតផងកំឡុងពេលដែលយើងដាក់ដាំទឹកនេះគឺនាងខ្ញុំត្រៀមទឹកកកដើម្បីទុកត្រាំជាមួយបន្លែរបស់យើងណាឥឡូវនេះទឹករបស់នាងខ្ញុំគឺពុះហើយចាដូច្នេះហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងអំបិលចុងស្រទាបបាយចាដើម្បីបំបត្តិភាពហាងរបស់បន្លែចាសម្រាប់ស្ពៃនេះដែរគឺយើងស្រុះឲ្យទន់តែមួយផ្លែតទេបងប្អូនFor the green mustard just boil it for a moment until soft ចាបន្ទាប់មកគឺយើងស្រង់យកមកដាក់ត្រាំជាមួយនឹងទឹកកកដើម្បីឲ្យបន្លែរបស់យើងនៅមានពណ៌ស្រស់ហើយស្រួយឆ្ងាញ់ទៀតផងចា Then remove and place in eye to keep the vegetable fresh and crispy បន្ទាប់ពីត្រាំទឹកត្រជាក់ប្រហែលជា5នាទីរួចមកខ្ញុំចាក់ទឹកចេញហើយបន្ថែមជាមួយនឹងអំបិលខ្នុរបន្តិចជាមួយនឹងស្ករក្រហមបន្តិចចាបងប្អូនដើម្បីច្របាច់ជាមួយបន្លែតិចៗឲ្យចេញជាតិទឹកអស់បងប្អូនជាពិសេសគឺធ្វើឲ្យបន្លែរបស់យើងហ្នឹងណាឆាប់ចូលជាតិជាមួយគ្រឿងផ្សំដែលយើងបានលាយរួចហើយចា After soaking in cold water for about 5 minutes remove the water and add a little knorr powder and little palm sugar ចាឥឡូវនេះគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំរបស់យើងបងប្អូនគឺចំនួន3ស្លាបព្រាបាយចា and add 3 teaspoons of sauce that we have already mixed ចារួចហើយគឺយើងច្របាច់បន្លែតិចៗដើម្បីឲ្យចូលជាតិជាមួយនឹងទឹកគ្រឿងផ្សំរបស់យើងចាចាបន្ទាប់ពីលាយទឹកគ្រឿងផ្សំរបស់យើងជាមួយនឹងបន្លែរួចហើយយើងយកសាច់មាន់គឺមកលាយជាមួយទឹកគ្រឿងផ្សំវិញម្ដងបងប្អូនចាយើងក៏អាចលាយបន្លែជាមួយនឹងសាច់ជាមួយនឹងទឹកគ្រឿងផ្សំជាមួយគ្នាតែម្ដងក៏បានណាចាតាមចំណង់ចំណូលចិត្តណាแล้วនេះខ្ញុំបន្ថែមជាមួយទឹកគ្រឿងផ្សំចំនួន3ស្លាបព្រាបាយចាជាមួយសាច់ប៉ុណ្ណេះគឺឆ្ងាញ់ល្មមតែម្ដងណាចាដូច្នេះហើយនៅពេលដែលយើងលាយទឹកគ្រឿងផ្សំជាមួយនឹងបន្លែនិងសាច់យើងត្រូវភ្លក់មើលសិនណាបងប្អូនចាប្រសិនបើយើងបន្ថែមបរិមាណទឹកគ្រឿងផ្សំប៉ុណ្ណេះហើយឆ្ងាញ់គឺយើងបញ្ឈប់ក្នុងការបន្ថែមទឹកគ្រឿងផ្សំទៀតណាចា When we mix the ingredient with the vegetable and meat we must test it first if the taste is good enough stop adding the sauce ខ្ញុំចាប់ផ្ដើមរៀបចំចានណាបងប្អូនចាដោយបន្ថែមជាមួយនឹងការ៉ុតជាមួយនឹងស្លឹកជីវ៉ាន់ស៊ុយដើម្បីឲ្យមានសោភ័ណភាពនិងបង្កើនភាពឈ្ងុយចាប្រសិនបងប្អូនណាមិនមានការ៉ុតឬក៏ជីវ៉ាន់ស៊ុយឬក៏មិនចង់ដាក់ក៏បានដែរចាហើយបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមរៀបចំដាក់សាច់មាន់មុនសិនណាចានាងខ្ញុំចូលចិត្តបែងចែកសាច់និងបន្លែពេលលាយគ្រឿងផ្សំផ្សេងពីគ្នាពីព្រោះងាយស្រួលក្នុងការយកមកតម្រៀបដាក់ចានបែបនេះណាចាបន្ទាប់មកគឺយើងបន្ថែមបន្លែចូលដោយសង្កត់តិចៗផងណាបងប្អូនចាហើយបន្ទាប់មកគឺយើងចាក់ទឹកគ្រឿងផ្សំដែលនៅសល់នៅក្នុងចានណាចាបន្ទាប់ពីយើងដកបន្លែនិងសាច់ចេញណារួចរាល់ហើយគឺនាងខ្ញុំយកថង់ផ្លាស្ទិកសម្រាប់រុំបន្លែហ្នឹងគឺយកមកបិទរុំមាត់ចានរបស់យើងឲ្យជិតទៅដើម្បីយកទៅក្លាសេកន្លែងត្រជាក់ប៉ុន្តែមិនមែនជាកន្លែងកកទេចាសម្រាប់មុខម្ហូបនេះបងប្អូនចង់ដាក់ចានដាក់ប្រអប់ឬអ្វីក៏បានដែរតាមចំណង់ចំណូលចិត្តទេចារួចហើយគឺយើងយកទៅដាក់ក្លាសេកន្លែងត្រជាក់តែម្ដង For the dish you can put it in a plate box or whatever you like and then refrigerator into the cool ចាឲ្យកាន់តែត្រជាក់កាន់តែឆ្ងាញ់ចាដោយសារតែដល់ពេលវេលាដែលកូនៗរបស់នាងខ្ញុំឃ្លានបាយដូច្នេះហើយគឺនាងខ្ញុំក្លាសេត្រជាក់បានតែ2ម៉ោងទេចាឥឡូវគឺចាប់ផ្ដើមរៀបចំដាក់ចានសម្រាប់អាហារពេលល្ងាចតោះបងប្អូនមកញ៉ាំជាមួយនាងខ្ញុំទាំងអស់គ្នាណាគ្រាន់តែឃើញក៏ដឹងថាឆ្ងាញ់ប៉ុណ្ណាដែរមែនទេចាប្រសិនបើបងប្អូនណាពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណា
ជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ